ឡាននេះអត់ដឹងថាឡានមកអីទេតែយើងទៅមើលតម្រងគេដោះស៊ីម៉ាំងអានេះគឺជាកាតូលិកហើយវានៅខាងមុខអញ្ចឹងយើងមើលអត់មាន space សំបីតែសឹងទៅលូកដៃមិនចង់ចូលហើយប្រភេទនេះពេលដែលគេទៅឡើងមកគេទៅឡើងម៉ាស៊ីនចូលម្ដងមួយម្ដងមួយហើយមកគេផ្គុំគ្រឿងចូលដូចមានធុងទឹកមានកញ្ឆេងមានហាលមានអីទៅតែដល់ពេលយើងទៅការដោះពិបាកមែនតើយើងមើលទីតាំងនេះជាអៀតខ្លាំងប្រភេទនេះប្រហែលជាឡានប្រភេទមកពីអឺរ៉ុបអញ្ចឹងมันគេស៊ីថ្លៃមែនតើក្នុងការជួសជុលណាជាអៀតខ្លាំងជាអៀតខ្លាំងមែនតើប្រឡងលោកដៃមិនចង់ចូលផងណាអ្នកដែលធ្លាប់ធ្វើឡានសេរីនឹងប្រហែលជាគាត់ស្គាល់ហើយគាត់ទៅគាត់ធ្លាប់បត់ពិសោធន៍ដែរហើយវាអត់មានខ្លាំងជាងបត់ពិសោធន៍ទេអ្នកនឹងធ្លាប់ដោះប្រភេទហ្នឹងគឺគាត់អាចដឹងអាចលូកដៃចូលគូលូកដៃចូលដោះប្រឡោះណាតែសម្រាប់អត់ដៃធ្វើទេគឺពិបាកចំណាយពេលមិនដឹងចាប់ផ្ដើមសោកដៃពីណាទៅមុនជាអៀតខ្លាំងហ្មងយើងអាចនិយាយថាជាអៀតខ្លាំងឡានមួយចំនួនទៀតនៅសាលាក្រាវាលទេនៅទលាយយើងសួរដោះតែឡានខ្លះទៀតទៅឈូសសោប្រឡងមកគ្រាប់ប៉ាត់ទេពិបាកហៅមែនទេអញ្ចឹងទាមទារឲ្យធ្វើចិត្តប្រើពេលវេលាយូរមកបានដោះចេញមួយមួយហើយពេលអញ្ចឹងអាចស៊ីឈ្នួលថ្លៃជាងធម្មតា